Mean plot polaha, but like Pachu, Chong that Luna Krum Satam Nerb, Bandam Light Thai, Dente Tratu Babna. បបោដៃជាម្ចាស់សហគ្រាសទាំងធំទាំងតូចឬក៏កសិករដែលជាអ្នកដាំដុះបន្លែផ្លែឈើមួយចំនួននៅក្នុងស្រុកខ្មែរភាគច្រើនពួកគាត់តែងតែចង់ឲ្យផលិតផលរបស់ពួកគាត់លក់ទៅក្នុងទីផ្សារបានតម្លៃថ្លៃ ប៉ុន្តែក្រោយក្នុងនៃការលក់បានថ្លៃគឺមានរឿងរ៉ាវជាច្រើនតែថ្ងៃនេះខ្ញុំនឹងលើករឿងរ៉ាវពីរដែលមុននឹងអ្នកទាំងអស់គ្នាអាចដាក់ផលិតផលចូលទៅក្នុងផ្សារទំនើបបានរឿងទី1នោះគឺម្ចាស់សហគ្រាសឬកសិករដែលជាអ្នកដាំដុះត្រូវតែមានយីហោផ្ទាល់ខ្លួនហើយនៅពេលដែលមានយីហោផ្ទាល់ខ្លួនបងប្អូនទាំងអស់គ្នាត្រូវធ្វើការចុះបញ្ជីនៅឯក្រសួងពាណិជ្ជកម្មហើយហេតុអ្វីបានជាអ្នកទាំងអស់គ្នាត្រូវតែធ្វើការចុះ
តនោះគឺស្របទៅតាមច្បាប់សមត្ថកិច្ចលើសពីនេះទៅទៀតទប់ស្កាត់ផលិតផលនិងទំនិញខ្លាំងខ្លាយហើយជាពិសេសនោះផលិតផលដែលកាន់តែមានប្រជាប្រិយនិងមានអ្នកប្រើប្រាស់កាន់តែច្រើនខាងលើនេះយើងនិយាយទាក់ទងទៅនឹងការចុះបញ្ជីក៏ដូចជាអត្ថប្រយោជន៍ពីការចុះបញ្ជីចំណែកឯរឿងទី2ដែលអាចឲ្យផលិតផលបងប្អូនទាំងអស់គ្នាចូលទៅកាន់ផ្សារទំនើបបានគឺផលិតផលរបស់បងប្អូនទាំងអស់គ្នាត្រូវធ្វើការចុះបញ្ជីចូលបងប្អូនដែលមានន័យថាការចុះបញ្ជីផលិតផលហើយគិតថាអ្នកទាំងអស់គ្នាប្រហែលជាស្គាល់ការចុះបញ្ជីចូលបងប្អូនហើយនិយាយទៅនៅក្នុងផលិតផលឬក៏ប្រដាប់អីមួយវាតែងតែមានអក្សរចារឹកជារង្វង់ពងក្រពើមួយនៅភ្ជាប់ទៅដល់លេខសម្គាល់ហើយអក្សរនិងលេខសម្គាល់នោះចារឹកនៅក្នុងរៀងចតុកោណកែងបន្ទាប់ពីចុះបញ្ជីចូលបកឬនឹងដែលសំខាន់បំផុតនោះគឺផលិតផលរបស់អ្នកទាំងអស់គ្នាត្រូវតែមានស្តង់ដា CS001 ឬក៏2000ដែលមានន័យថាគឺជាការបិទស្លាកលើផលិតផលម្ហូបអាហារដែលបានវេចខ្ចប់ជាមុនដើម្បីផ្ដល់ជូនទៅដល់អតិថិជនឬក៏ភ្ញៀវឯស្ដាប់មើលទៅប្រហែលជាអាចនឹងស្មុគស្មាញប៉ុន្តែប្រសិនបើបងប្អូនចង់ដឹងកាន់តែច្បាស់គឺអាចទាក់ទងទៅកាន់សមាគមផលិតចំណីអាហារកម្ពុជាដែលហៅកាត់ថា CFMA ដែលមានពាក្យពេញថា Cambodia Food Manufacturing Association ខ្ញុំហៀង Online Biz ជួបគ្នាក្នុងវីដេអូក្រោយ